Sớm chua nơi rừng nông đỏ cỏ mầm nông đỏ cỏ mầm sát thật nơi ti rôm khát mật đồ kỳ đi đòi chùm riêng phần nông kháng thập bồn tôi nâng phần liền dân hò phần nông này cử rộp đọc tại đòi viên xe mạng bị chân kẹp phần nông rồi hốt đòi cầm bùl phần nông tất tập hiệp phần nông đỏ cỏ mầm miền lạc cả nạ sở rực điên khả nia tư nâng phần nông chơi tràn tiết để miền đọc nông sở rộng sàn mà nô rùm nâng sở rộng ô ràng nây khát mật đồ kỳ đi bà chơi chân tiền kháng bóng phần nông khả mạ lư cả đôi chiếc bóng phôn khả mẹ cảnh đà để rồi nơi khả nông khát mình đồ kỳ đi bàn chặt tục phân nông đọc cờ mộng chia cân lên sẽ cả rạng môi giang xâm khăn tình tâm nâng nè kê bàn chặt tục phân nông đọc cờ mộng chia mà chạy mình đồ bà thua ở rộ bọc bà đà đê chia nè chạy Campuchia tiết phòng cả hào chung bộ thà phân nông đọc cờ mộng cứ hào tam ca bà sát thân đi mà rộ bọc mình trái rịch rộ thà bị bàn mình nè để ban cho tập bằng pin pe sẽ cả cam rip chom đèn đầy đầm bón các bài phần nổ cá pi chong tu sửa vật chín năm mùi pon pram bồn rồi hạ sập nâng đầm tu sửa vật chín năm mùi pon pram bồn rồi họ sập đầm bay bằng cát khét thay mùi tiết cử khét mình đồ kỳ đi tức đây này khét này tăng pi samayana ni cùng bà rằng rồi hốt đòi chín năm mùi pon pram bồn rồi họ sập mùi ត្រូវបានគេស្គាល់ថាជាតំបន់ឆ្លងលើនៃស្រុកមួយក្នុងខេត្តក្រចេះការប្រសិទ្ធនាមភ្នំដោះក្រមុំនោះគឺយោងទៅតាមលក្ខណៈរូបរាងនៃភ្នំមានសភាពដូចសុដនរីក្រមុំព្រមចារីកំពុងដេកផ្ងាឈ្មោះនេះបានជ្រួតជ្រាបដល់បងប្អូនខ្មែរនិងភ្នំដែលរស់នៅខេត្តនេះ ដោយមានជំនឿយ៉ាងខ្លាំងពីភាពស័ក្តិសិទ្ធិរបស់ភ្នំនេះបងប្អូនខ្មែរលើខ្មែរកណ្ដាលដែលរស់នៅខេត្តមណ្ឌលគិរីនេះតាំងពីដំបូងគេបានសង់ខ្ទមមានដាក់ដុំថ្មជានិមិត្តរូបក្រោយមកខ្ទមនោះត្រូវបានគេរុះរើជាបន្តបន្ទាប់រហូតឈានដល់ការសាងសង់ជារោងយ៉ាងមាំហើយឆ្លាក់រូបបដិមាធ្វើអំពីថ្មកែវយ៉ាងធំមកពីខេត្តពោធិ៍សាត់ មកដំកល់លើភ្នំនាថ្ងៃទី30ខែមិថុនាឆ្នាំ2009ដែលគេហៅថាលោកតាស្រុកភ្នំដោះក្រមុំភ្នំដោះក្រមុំគឺជាទីមនោរម្យដែលគេតែងតែនាំគ្នាឡើងទៅបន់ស្រន់ឬលៀបបំណន់និងមើលទស្សនភាពដ៏ស្រស់ត្រកាលនៃទីរួមខេត្តហើយស្រូបយកខ្យល់អាកាសដ៏ត្រជាក់ គួរជាទីគួយគុណគេមានជំនឿបែបនេះដោយសារមានរឿងព្រេងមួយដំណាលពីភ្នំដោះក្រមុំថាមានបរិះម្នាក់ឈ្មោះស្រស់រស់នៅក្នុងភូមិអូត្រូស្រស់តែងតែធ្វើដំណើរជាញឹកញាប់ទៅលេងបងប្អូននៅត្រពាំងអំបិលហើយបានឃើញនារីម្នាក់ឈ្មោះផ្លំ មានរូបសម្បត្តិស្រស់ស្អាតនៅក្នុងភូមិនោះបន្ទាប់មកបរិសរោះក៏ជាប់ចិត្តស្រឡាញ់នារីផ្លំហើយមានទំនាក់ទំនងជាមួយនាងរហូតដល់បានយល់ចិត្តគ្នាស្រោះបានសូមឪពុកម្ដាយឲ្យទៅជួយស្ដីដណ្ដឹងនាងផ្លំដើម្បីរៀបការជាប្តីប្រពន្ធ ឪពុកម្ដាយនាងផ្លំក៏យកព្រមឲ្យកូនរៀបការជាមួយស្រស់តែពុំទាន់កំណត់ពេលវេលាទេព្រោះមង្គលការអាចកំណត់ទៅបានលុះត្រាតែខាងកូនកំឡោះអាចរកបណ្ដាការសម្រាប់ជូនទៅខាងកូនក្រមុំសពគ្រប់ដូចជាក្របីគោជ្រូកពាងសម្រាប់ដាក់ស្រាបើតព្រមទាំងគ្រឿងអលង្ការជាដើមក្នុងពេលដែលគ្រួសាររស់រកចំនួនបានហើយ ខាងគ្រួសារនាងផ្លំដែលកំពុងត្រៀមលក្ខណៈទទួលកូនកំឡោះនោះក៏ចាំពេលខែប្រមូលផលស្រូវដែរបញ្ហារៀបការត្រូវបានពន្យាពេលសិនព្រោះជនជាតិភ្នងមានជំនឿថាអវយវ័យសត្វតែមានប្រលឹងបើប្រមូលផលស្រូវដាក់ក្នុងជង្រុកហើយមិនទាន់បានសែន
ដែលមានអាចឲ្យយកស្រូវទៅបុកបរិភោគឬប្រើប្រាស់ក្នុងពិធីមង្គលការបានឡើយព្រោះនឹងធ្វើឲ្យមានគ្រោះចង្រៃដល់គូស្រករថ្មីដូច្នេះគេត្រូវរៀបពិធីសែនប្រលឹងស្រូវជាមុនសិន ថ្ងៃនេះ គ្រូសានាងផ្លំបានរៀបចំសែនប្រលឹងស្រូវដើម្បីអំពាវនាវហៅប្រលឹងស្រូវដែលវង្វេងបាត់នៅក្នុងព្រៃដែលត្រូវសັດស៊ីបំផ្លាញឬដោយអ្នកថែរក្សាព្រៃភ្នំជ្រោះជ្រលងដងអូចាប់ខាត់ទុកនៅថ្ងៃនោះដែរនាងផ្លំក៏បានតែដងទឹកយកមកប្រើប្រាស់ នៅថ្ងៃនោះដែរឪពុកម្ដាយនាងផ្លំឆ្ងល់យ៉ាងខ្លាំងព្រោះនាងបានតែដងទឹកយូរណាស់មកហើយតែមិនទាន់ឃើញនាងត្រឡប់មកវិញក៏នាំគ្នាស្រែកប្រកោកហៅនាងគ្រប់ទិសទីហើយដើរទៅរកដល់កន្លែងដងទឹកស្រាប់តែឃើញសាលកាផានិងឃ្លោកសម្រាប់ដាក់ទឹក ដំណឹងនេះបានធ្វើឲ្យស្រុះប្រយុទ្ធយ៉ាងខ្លាំងតែទោះជាយ៉ាងណាក៏ដោយក៏ពួកគេនៅតែព្យាយាមដើររកអ្នកផ្លំជានិច្ចថ្ងៃមួយស្រុះបានទៅកាប់ឫស្សីនៅក្បែរភ្នំពីរគឺភ្នំមួយមានប្រលឹងលោកយាយជូហៅថែរក្សានិងភ្នំមួយទៀតមានប្រលឹងលោកយាយជីកថែរក្សាពេលឃើញស្រុះជញ្ជូនឫស្សីមកដាក់ក្បែរកន្លែងដងទឹក លោកយាយទាំងពីរក៏បានប្រាប់នាងផ្លំឲ្យមកជួបគូដណ្ដឹងខណៈនោះស្រស់ភ្នាក់ផាល់យ៉ាងខ្លាំងនាងផ្លំបានដេញរំសេចក្តីនឹករលឹករបស់ខ្លួនចំពោះស្រស់និងដំណើរជីវិតរបស់នាងក្នុងពេលបាត់ខ្លួននាងបានបញ្ជាក់ថា លោកយាយទាំងពីរបានខាត់នាងឲ្យនៅថែរក្សាទឹកដីម្ដងអស់នេះពេលនោះនាងក៏សូមឲ្យស្រស់មករស់នៅជាមួយនាងដើម្បីសាងសុភមង្គលជាមួយគ្នាស្រស់សប្បាយចិត្តណាស់ក៏យកព្រមនៅតាមការស្នើសុំរបស់នាងផ្លំបន្ទាប់ពីការបាត់ខ្លួនរបស់នាងផ្លំហេតុការបាត់ខ្លួនរបស់ស្រស់ បានធ្វើឲ្យមានការជ្រួលច្របល់ពេញទាំងភូមិដូច្នេះគេក៏នាំគ្នាប្រារព្ធពិធីបន់ស្រន់ក្រោយពីការបន់ស្រន់រួចមកគេមិនឃើញមានការបាត់ខ្លួនអ្នកដតីទៀតឡើយចូលដល់រដូវធ្វើចំការឪពុកម្ដាយស្រុះបានទៅធ្វើចំការនៅឯភ្នំជូហើនិងភ្នំជីក ហើយក៏បានជួបស្រុះនឹងផ្លំអ្នកទាំងពីរបានរៀបរាប់ថាខ្លួនត្រូវនៅជួយថែរក្សាភូមិស្រុកម្ដុំនេះសូមពុកម៉ែបងប្អូនទាំងអស់កុំពិបាកចិត្តអីបើមានទុកសូមឲ្យអ្នកទាំងអស់ធ្វើពិធីសែនព្រេនរំលឹកដល់ម្ចាស់ទឹកម្ចាស់ដីនិងបារមីភ្នំនេះទៅនិងបានសេចក្តីសុខហើយម្យ៉ាងទៀតលោកយាយទាំងពីរបានផ្ដាំថា ចាប់ពីថ្ងៃនេះតទៅសូមឲ្យអ្នកស្រុកនាំគ្នាហៅភ្នំនេះថាភ្នំស្រុះផ្លំវិញ។